ារបីនេះទៅការពុទ្ធទៅតាមបានទៅផ្ទះឥឡូវទៅទៅខាងក្រៅបាទទៅទៅក្រៅបាយទីតាច់ចាច់ឫស្បាយចឹងម្ដងម្នាក់អូនេះអត់ចាញ់ទេបាទគ្រូអត់ជាត្រៃឈ្នះទៅតែរកទៅទៅណាបាទយ៉ាងល្អទៅតែបាទហើយអនុញ្ញាតតែហើយអនុញ្ញាតតែមើលមិនបាច់តែទៅក្នុងកម្មវិធីបើឥឡូវខាងក្រៅស្ញាក់ទៅខាងក្រៅបាទតាមការចាក់ស្ញាក់ទៅជាបាត់ជាអ្នកទៅអត់ទៅបាទខ្ញុំមានខ្ញុំទៅដាក់តែខាងក្រៅខ្ញុំជាម្ចាស់ខ្ញុំជាម្ចាស់ខ្ញុំទទួលអត់ជាអ្នកបាទអត់ទៅបាទលើទៅរីមកនេះទៅជះបាទស្ញាក់បាទឥឡូវយើងបន្តទៅគូទី62គូទី62បាទគឺតែប្រកាសក្នុងម៉ាលីដែលជាបែនជួយបារមីទី2បាទគឺខេត្តកំពង់ធំបាទគឺជាខេត្តជុំបាទការវិជុំទី4អស់ស្ញាក់ទេទុកនេះបាទចាញ់តែទៅមុខតាមហានីរបស់ខេត្តកំពង់ធំតែឥឡូវជំនួសជួយទី2យ៉ាងតែបាទអូលេខទុកឲ្យដល់អូលេខទុកអត់ແລະຈັ່ງເດີ້ເອົາຢູ່ເນື້ອຢູ່ຢູ່ທີ່ນີ້ແນ່ຕົກບາງບາລແນ່ແລະຈອດມາອີ່ບໍ່ເຈົ້າອາຍຸທີ່ຕົກຈັ່ງນັ້ນມາບໍ່ໄດ້ເດີ້ນັ້ນໃດບາຕົງມາຕົງການຢູ່ເພາະວ່າຕົງຄືບາຕົງຄືມັນເລີຍຕົງໃຫ້ບານເມືອງເອົາລະເມືອງນະບາຄືໃສ່ແຈ້ບາລະໄປລົງເພິແມ່ນບາໃສ່ແຈ້ບາບໍ່ຢູ່ບໍ່ມາຢູ່ເຈົ້ານັ້ນໃດໃດຕົກໂອ້ຍນ້ອງມາແລ້ວມາຊ່ວຍឥឡូវជម្រើសជើងទី2ទូនេះ
ឡើងឡើងចាយ fan ខាងណាចាយសួរមកសួរបងអត់លឺមិញអីសួរចាយ fan ខាងណាខាងណាខាងណាចាយខាងណាស្លាញ់អីគេនោះទូក៏ឈ្មោះអីគេមកសោចអូមកទូទី2ចូលគណៈអន្តរជាតិជួនគ្រប់សំខាន់សំខាន់នៅកម្ពុជាសម្រាប់ជំនឿគណៈទីបាញ់ឧត្តមប្រសាទព្រះមហាក្សត្រត្រូវបានព្រះករុណាព្រះបាទសម្តេចព្រះបរមសម្ដេចរដ្ឋមន្ត្រីអនុព្រះមហាទូទី2អីគេបងជាតិកម្ពុជាសម្តេចព្រះនរោត្តមចេញប្រតិកម្មក្រសួងស្រោមប្រតិកម្មព្រះរាជជាសម្តេចទីទីគណៈមានថ្ងៃ29ខែកក្កដាឆ្នាំ2017ការបោះរំលឹកសម្តេចព្រះរាជជនាដោយសារព្រះករុណាចោមម្ចាស់ជីវិតលោកនៅក្នុងបាញ់ក្រៅហ្នឹងណាអូយមនុស្សច្រើនណាស់បន្ថែមអូនបានជួយទៅមកទីកម្មហើយបានទៅបោះសាប្រព័ន្ធស្ដាប់សម្រាប់ទី2វិញមែនបានដៃរិយសីបានទៅសំណែងជ័យ80%សម្រាប់យើងហើយដឹកណាឆ្នាំហើយចូលទី3ណាបានជួយបានស្ដាប់បានស្ដាប់បានបាច់141
ៅឆាត់ទៅមើលទៅចាំពីកុមារ155សេសានជ័យក្នុងចឹងណាដល់មុនដឹងអីមើលទៅដូចតាពាំងវែងឡើងមុនអត់ឲ្យមើលចឹងអត់ដឹងឯដីសាវិញទេអូនោះមហាចិត្តបត់ឈ្នះអូ46នោះឈ្នះ แบ่งแบ่งឈ្នះលើចូលមកគូបន្តទៀត152 151បាទគឺខាងក្រៅ151ទីវេតដែលជាឈ្នះអស់ការលំបាកបាទឈ្មោះបរោះបាទទីដែលបងក្រសួងកាងារខាងជ័យខាងក្នុងកងអង្គរៈខាងជ័យកងអង្គរៈខាងបាទខាងក្រៅហើយខាងក្នុងទីវេតរាជាខាងក្រៅទាំងក្រាំងជេងងំមុខឯងទៅនេះស្រ័យកាយព្រឹកឯងតោះមកទៅសែងជ័យឯងតោះពីហ្នឹងមកដល់ស្រ័យកាយព្រឹកឯងអឺបងកាមេរ៉ាធំមកធំកាមេរ៉ាធំនេះចាំអត់មានដៃបាត់ដល់នោះមិនបានទេឮសលេងតើនោះនោះតាមអត់តាន់នេះស្រ័យកាយប្រកបនេះនេះកាប់ដល់ដល់តាមបាទអាសាខ្ញុំស៊ីទៀតខាវអីគេខាវខាវ153ស្រ័យកាយប្រកខាងក្នុងស្រ័យ154ស្ដាប់ខ្ញុំស៊ីមែនខ្ញុំស៊ីវិញវត្តហ្នឹងក្នុងឡើងឯងក្នុងឡើងក្នុងឡើងមកក្នុងហើយស្រ័យកាយប្រកក្នុងបញ្ញមួយឯគេនិយាយអរ៉ាវសែនជ័យត្រូវ
ตอนมาไปเจอทีได้บ่าปูบ่เคยแห่ปูบ่เคยตุกแห่เฮ้ยชราได้บ่าเด็กปูนี่ได้แค่ละบ่อยเก้บ่ปีนี้ไปมันจังโอ้คิวได้ซะจังครับเลขมวยได้ทีนี้คิวได้ซะแห่ครั้งอ่ะคิวตีแซนนักเขาต้องแข่งกันแล้วมองคู่เตี้ยนีI'm sorry.
Thank you.
Thank you, hey. អូខ្សែតែខាវខាវឈ្នះអាគូមុនណា
ទៅចៃជាមើលសៀវិញក្រីបងឆ្នាกูนี่มันร้องมือดิร้อยกลางมวยจะมือกูไหนมาเสร็จกลางมวยใส่ซ้อกลางมวยใส่เข้ามาเรียบแซดเจสนาเจสนาแบ่งแควอาทิตย์สนาก่อนเราបាទមកអង្គរកែវអូនេះមកពីសៀមរាបកែវលឿនណាស់កែវមកពីសៀមរាបពីជ័យសេនាខេមរាមានជ័យបាទមកអង្គរមកពីសៀមរាបបាទសានតែក្នុងបាទសានតែអ្នកអ្នកអ្នកពេញបាទអ្នកពេញខាងមួយអ្នកសៀមរាបចាំមើលអ្នកសៀមរាបអូបាទដាច់ដាច់ដាច់ចាបាបរៃក្នុងនេះនេះដល់បាបរៃហើយបាបរៃក្នុងបាបរៃនេះក្រាំងតែខាវក៏លឿនខាវលឿនអត់ចាំងទេចាំងស្អាតទេហ្មងចាំងវាហ្មងកណូទូដាក់ចាំង
នេះពណ៌មាសនេះពណ៌មាសស្អាតរាងទៅរាងទៅសាកោសែនជ័យបាទរមៃវត្តកញ្ចោខាងត្បូងបាទឃើញថាស្អាតហើយបាទទីនេះខ្ញុំមានហ្នឹងណានេះចាញ់ដាច់ទេនេះស្អីសនេះស្អីសប៉ះស្អីខ្មៅស្អីសខាងក្រៅស្អីខ្មៅមានជ័យខាងក្នុងបាទស្អីសសុកសែនជ័យបាទខាងក្រៅវិះវិះដែរខ្មៅវិះវិះដែរហ្នឹងបាទមួយស្អីខ្មៅនេះល្អមើលនេះទីពឹងនេះស្រីខ្មៅប៉ះស្រីសយំមើលស្រីខ្មៅក្នុងស្រីខ្មៅពុកមកដេញស្រីសនោះចុះមើលស្រីខ្មៅព្រៃវែងពុកមកដេញស្រីសកណ្ដាលអីចាស់អូស្រីសមកពីកណ្ដាលតន្ត្រីពេញចុះចុះចុះកូនអត cú này kia cái này là o mà chơi mà chơi ok chơi thầy sói này bao máy nè bọn score có những nơi này cái liệt ạ thôn trong nát trên này nát chanh không lưu ghê cả ចំគ្រីវងឲ្យពុំខ្ញុំចង់លេងគ្នាអីយ៉ាអីយ៉ាអីយ៉ាវាទៅវិញអីយ៉ាអំលេងនេះអំលេងពីគាត់ណាមក180 để cho say và đây để chơi một xò làm tí cái xò người phạm này rồi càng muốn đi rồi có lẽ có chút tiêu sẽ mang hào sọc sọc sáng cháy bây giờ sẽ sọc sáng cháy chút tiêu sẽ mang hàng trăng sẽ sọc sáng cháy hàng cái đầu bây giờ cái đầu ngoài ទៀវស្រីម៉ៅវត្តចំការខ្សាច់ខាងក្រៅស្រីស្រស់ទៅតាមខាងក្នុងបាទមកជំទៀវស្រីម៉ៅប៉ះជាមួយនឹងស្រីស្រស់នេះគ្នានេះទូថយឯទៀតនេះ
នៅនេះទឹកហនុមានមានជ័យបាទបងមើលសវណ្ណមច្ឆាសវណ្ណពេជ្រសវណ្ណពេជ្រនៅខាងក្នុងបរិទឹកខាងក្រៅបរិទឹក201ហ្នឹងហើយអបរិទឹក201យ៉ាងបាច់បរិទឹក201ខាងក្រៅសវណ្ណសវណ្ណមច្ឆាសវណ្ណពេជ្រខាងក្នុង202 202នេះតែទៀតទៀតហើយចាញ់បងគូបន្តតែ3តែ3 200ម៉ែ203 203បាទតែ3 203 36សម្បូរសែនជ័យ38កងគាស្ទឹង204ថ្ងៃទី22ខែ3ឆ្នាំ2565ក្នុងឡើងនៅព្រះរាជាណាចក្រកម្ពុជាតំបន់តាមការបង្កើតតាមប្រតិទិនផ្សេងនៅបានតាមប្រតិទិនប្រតិទិនជាមកចូលសរសើរទៅតាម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 
ជាន់នេះនេះលេងបាទទៀតដល់12000 212មហាជនណាដំរីក្បាល3បាទដំរីគោទី1000អូនេះដំរីដំរីក្នុងក្នុងដំរីក្បាល3ក្នុងស្រីនៅតាមខាងនេះខាងក្រៅកំផែងសវណ្ណកុមារមហាអង្គខាងខាងក្នុងបាទកំផែងសវណ្ណកុមារមហាហង្សខាងក្នុងហើយមហារបស់ខាងក្នុងបាទខាងក្នុងទីមង្គលខាងក្រៅសុំប៉ុណ្ណឹងណាបាទ tay khang đông bà và thi chia sẻ khang khéo nên đang tay khang đông ngoài hơn bà này nhưng nên đang tay cầm phong tận non bóc bà thấy ra không có bà bị ở đâu của mùi nè say sẽ là nên đang một tay tập một tay sang chơi mà một tay miên chơi tây bà liên đạo một tây cứ mặc phong bát đà đấy bà thời gọi lên phải giả cho toàn môn đây bà à chúng ta liên đạo một tây cứ nhắm đi chơi mà đây là khăn đi mà đông mà ô lọ bìa đồng cờ កូនកាមហាលូនបាទកូនកាមហាលូនខាងក្រៅនេះបាទកូនកាមហាលូនបាទបាយរងសម្បូរសានជ័យបាទនេះបាទកូនកាមហាលូនបាទលូនមែនបាទលឿនបាទ
នេះលើកសុនណាមានទេខាងក្រៅខាងការងារបាទបាទ224សង្ហាមានជ័យ51 LX បាទសង្ហាមានជ័យក្រៅ LX ក្នុងបាទនេះអត់អីក្នុងសង្ហាមានជ័យក្រៅបាទទៅហើយបាទទៅហើយបាទនៅមកខាងនេះម្ដងបាទនេះព្រះទីនាងបាទព្រះទីនាងក្នុងយប៉ាហោះព្រះទីនាងក្រៅបាទយប៉ាហោះក្នុងនេះបាទនេះវិញមកគូនេះវិញបាទពីសាពីត្រីបកងបាទខាងក្នុងអូគៀគ្នាល្អបាទ232ហើយនឹង231អញ្ចឹង231គឺបារមីឯងមានជ័យបាទហ
ហើយត្រីមួយកងគឺ232បាទអូបាទដល់គូមកឆាមហារអិលក្នុងបាទនេះមកឆាមហារអិលមកឆាមហារអិលក្នុងបាទហើយសែនសែនជ័យបាទដើម្បីស្វាយជ្រុំក្រៅបាទមកឆាមហារអិលបាទទូកបាទល្បីល្បាញបាទស្នាប់ទៅវិញអូដេញអីបាទមកឆាមហារអិលបាទឃើញថាគៀបកាត់គ្នាបាទឆាមហារអិលហើយនឹងស្អែកបាទសម្រាប់រិទ្ធសីបាទ236នេះបាទសម្រាប់រិទ្ធសីកំពុងនាំមុខប្រៃលួងដែលចូលសានជ័យបាទសម្រាប់រិទ្ធសីមួយប្រៃលួងដែលចូលសានជ័យជួយសម្រាប់រិទ្ធសីកំពុងនាំមុខបាទ